មាននេះសុំថ្ងៃនេះសុំអូសមួយថ្ងៃធ្វើចការមានកូនស្វាមួយឡាកាប់ដើមឈើដកអស់ហើយមិនសល់ទុកឲ្យដើមល្អល្អដើមអានេះស្វាយខ្ទិះដើមខ្នោដើមជ័យជ័យកមួននេះណាទុកតែហ្នឹងទៅបានហើយហើយសំខាន់ឥឡូវគេឈូសផ្លូវនេះចឹងទៅស្រួលស្រួលចេញចូលនេះចុះពី598មកបន្តិចដល់ដីហឹមស្រឡះតែទៅគេឈូសហើយអញ្ចឹងមើលផ្លូវឡើងប៉ុណ្ណាណីនេះគម្រោង20ម៉ែត្រតែឈូសបានតែ10ម៉ែត្រគឺថាទុកសិនដង្កាលេរត់ធ្វើពេញណាស្រឡះហើយបើមានហើយបងប្អូនណាត្រូវការបន្ទប់ជួលអីមានបន្ទប់ជួលហើយត្រូវការឃ្លាំងអីខ្ញុំសល់ឃ្លាំងជួលមួយនឹងឃ្លាំងខ្ញុំក្បាល10ដល់25នេះដាក់ជួលមួយហើយជួលដីទៅទេក៏បានដែរឥឡូវជួលដីទៅទេក៏បានដែរទុកទៅខ្ជិលមកធ្វើចការឥឡូវគង់រៀបចំថាបូប៉ាមកដាំដំណាំធ្វើចការនៅចិត្តដីព្រោះពីផ្ទះមកជីពីផ្ទះកន្លែងនោះមកជីប្រហែលជាខ្ទង់5នាទីដល់ដីហើយតែប៉ានឹងមកអត់ទេព្រោះប៉ាមកចាំមកធ្វើមួយគាត់បើអត់ទេមានតែដាក់ដីជួលមានណាចង់ជួលដីជួលឃ្លាំងហើយនៅបន្ទប់ជួលទៀតទៅមកខ្ញុំបាន។